មកត្រីច្បាពេលចិត្តដាច់មាត់បាទពេលវេដៃស៊ីដែរច្រើនតែជាប់ទេនេះលោកពី
Thank you.
ងរត់អត់ទំនងអត់អីតិចអាចដោះកទុយវាចោលហ្នឹងនេះមានកទុយវានោះជំរត់អីចឹងមឹងមកលើកត្រង់អឺមួយទៀតមកទៅទៅអឺស្មៅអើដៃអានេះរត់ដូចត្រីងាប់ចឹងអត់ស្នេហ៍វាល្អdoing ពឿនលក្ខណៈអ
Thank you.
គឺតិចមកអូខេរកមកនេះអត់និយាយតិច